Chất đặc dục bỏ bỏ bóng trao nơi chất cầm nổ xâm rám chọp nằm bằng cô phương mùi cân lánh nơi mình đóng mà chờ mình đôn mô đàn bì lời chỉ lịch bí xin cắt chạy ông rể kram đòi tì rộn mùi nít trời bàn bà chìa bò rốt nâng cầm mà có bà mô xâm rám bà tìa khơi nơi lời cầm nổ xâm rám phòng đàn nhà nằm anh tê rì ca đại tập nâng cao hai trời bỏ bóng trao chàng anh ở thòm nút nhưng sự kết khơi tha nêu miên một mọt xa át của ở khăn anh tay mà đón tại ạ có xoay trời bàn mặt đài chất đặc những cư bằng ca dục mà bỏ bằng trao dạng được cho này tại tụ bây chỉ dạng né bên ní có cho rùm ọp o xa tổ phòng đá đại tế đi ca ní tự ban kê dục từ mơ sọc hợp hiệp chỉ môn môn nâng bật cô tự ai ổng cá rửa nạp chịu bà nà muối ban dục tự chính châm bày bạch sọc cho bắp nơi bê kào chất đáng chứng ai như vậy ban thay tế đi ca mà đẹp đi bật trên miền ai dụ thay đại miền bóng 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 ការពីកំណត់សម្រាមនឹងយកទៅពិនិត្យនោះពេលនេះនាងមានសុខភាពល្អផងដែរគូបញ្ជាក់ផងដែរថាទេរិកាទៅនឹងការរើសចេញពីកំណត់សម្រាមនោះពេលនេះគឺមានគេយកទៅធ្វើចាស់ទៅថែទាំធ្វើជាកូនចិញ្ចឹមហើយដោយឡែកក្រោយពេលដែលមានអ្នកលេងបណ្ដាញសង្គមជាច្រើនអ្នកបានចូលរួមអបអរសាទរនឹងជូនពរនាងគ្រប់គ្នាទៀតផងចាអញ្ចឹងគឺថាគួរឲ្យអាណិតណាចាស្គាល់ឲ្យសង្វេគមែនតើតែគេកាត់ហើយគឺត្រូវម្ដាយនឹងបោះបង់ចោលចាយកទៅដាក់នៅក្បែរកំណោសម្រាមតែឥឡូវនេះក៏មានចាស់ស្នាងដែលមានអ្នកមានទឹកចិត្តដែលគាត់យកទៅចិញ្ចឹមបីបាច់នឹងថែរក្សាអញ្ចឹងមើលទៅគឺមុខមាត់គួរឲ្យខ្នាញ់គួរឲ្យស្រឡាញ់មែនតើមិនដឹកស្មានថាម្ដាយបង្កើតគាត់នឹងចិត្តដាច់ដល់ថ្នាក់នឹងសោះអ្នកខ្លះគេថាគាត់ចង់បានកូនប៉ុន្តែអត់មានណាចាសុំកូនគេមកចិញ្ចឹមអីចឹងទៅដល់អ្នកខ្លះទៀតមានកូនហើយបើជាអត់ចេះអត់ស្រឡាញ់អត់មើលថែហើយគឺមិនយកទឹកឲ្យអ្នកឲ្យគេឬក៏ដាក់មណ្ឌលកំព្រីអីទៅអត់ទេបើជាចិត្តដាច់យកទៅបោះបង់ចោលចានេះបើសិនជាគ្មានអ្នកណាឃើញប្រហែលជាចាទេរិកានេះអាចថានឹងមានវាសនាមិនល្អផងដែរណាចាអាចបាត់បង់ជីវិតនឹងកថាបានតែសំណាងខ្ពស់ហើយដោយសារតែមានអ្នកបជាពរដ្ឋយើងក៏បានប្រទះឃើញអញ្ចឹងទៅក៏យកមកចាទៅមន្ទីរពេទ្យដើម្បីមើលថែទាំសុខភាពជាមុនសិនមុននឹងប្រកាសរោគអ្នកដែលអាចចិញ្ចឹមបីបាច់បានអញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរឿងរ៉ាវសង្គមយើងចាដែរទេរិកាម្នាក់ដែលត្រូវបានគេយកទៅបោះបង់ចោលនៅក្បែរកំណត់សម្រាមហ្នឹងគឺត្រូវបានគេយកទៅទទួលយកទៅចិញ្ចឹមហើយចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកនៅវីដេអូមួយនេះចាជូនពរសុខភាពល្អសំណាងល្អជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត